ហោទៀតទឹកថ្លាវិញទឹកឡើងថ្លាបងបាំងវៀនឯងហ្នឹងបាំងវៀនឯងអូឲ្យយើងដាក់ស្បាយទៅអូយទឹកលិចអស់ហើយបែបទៅទៀតបែបផលិតចោលហ៎ហ្នឹងហើយអាយទៅមកកាត់ស្ងៀមដែរនោះបើមកកាត់ស្ងៀមណានៅបាយនៅក្នុងដែរយកចាំច្រើនមិនសល់ហ្នឹងមិនសល់សល់តែតែការតែការហាត់ទៅនេះអូការតែការជួបហើយសល់ទៅអបនេះញ៉ាក់ចាប់ពងនេះចាប់ការចាប់ពងចាប់ពងនេះ